សូម្បីតែត្រឹមតែសម័យសម្ដេចព្រះសង្ឃរាជជួនណាតក៏យើងមិនអាចប្រៀបផ្ទឹមបានដែរធម៌ទាំងអស់ដែលលោកបានរៀបរៀងឲ្យសូត្រអំបញ្ញមិញនេះនៅក្នុងសិភៅរបស់សម្ដេចព្រះសង្ឃរាជជួនណាតនិងសម្ដេចលវីអែមបើសិនជាធម៌ទាំងនេះខុសសូត្រមិនបានទេម្លេះសម្ដេចមិនដាក់មកទេសម្ដេចអ្នកបង្កើតឲ្យយើងសូត្របើដូច្នេះហើយធម៌តាំងពីបុរាណមកលោករៀបរៀងបង្គាប់បញ្ជាឲ្យគេសូត្រអញ្ចឹងទូទាំងប្រទេសយកវត្តភិក្ខុសង្ឃយកវត្តពុទ្ធសូម្បីតែក្នុងអដ្ឋកថាថាព្រះអង្គនិព្វានទៅបាត់ហើយក៏ដោយក៏ប៉ុន្តែអ្នកដាក់តង្វាយថ្វាយព្រះអង្គនៅតែបានបុណ្យទោះបីមិនឃើញព្រះអង្គមកឆាន់ក៏ដោយប៉ុន្តែចិត្តគោរពបូជាព្រះអង្គថ្វាយអង្គមព្រះអង្គសុំខមាទោសព្រះអង្គដាក់ផ្កាព្រះអង្គមានព្រះអង្គឯណាមកត្រេកអរដូច្នេះយើងធ្វើយកបុណ្យខ្លួនយើងយើងសូត្រយកបុណ្យខ្លួនយើងយើងសុំខមាទោសយកបុណ្យខ្លួនយើងអត់ខុសទេបើសិនជាយើងជឿថាសម្ដេចជួនណាតជាអ្នកប្រាជ្ញសូមជឿលោកផងធ្វើតាមលោកផងកុំបោះបង់លោកចោលអីដូច្នេះពាក្យទាំងអស់សិតតែសម្ដេចជួនណាតលោករៀបចំមកតាំងពីពាក្យថាសូមជូនមគ្គផលអីជាដើមហ្នឹងណាមគ្គហ្នឹងគឺវិធីដែលត្រូវធ្វើឲ្យបានហើយនឹងផលហ្នឹងទទួលមានន័យថាផ្ញើទៀនទៅឲ្យអ្នកស្លាប់ទៅផ្ញើទាំងទៀនផ្ញើទាំងវិធីសម្រាប់ទទួលយកទៀននឹងឲ្យបានមគ្គនឹងវិធីសាស្ត្រដែលអាចទទួលនឹងបានទទួលទាននឹងបានបញ្ញកិរិយាវត្ថុទាំង10ជ្រើសរើសយកមួយណាយកទៅជ្រើសយកបត្តានមោទនាមយៈជាការធ្វើបុណ្យខ្លួនឯងដូច្នេះមិនមែនឲ្យទៅទានទេឲ្យទាំងវិធីយកទាននឹងទៀតមិនមែនត្រឹមតែឲ្យអំណោយទេឲ្យវិធីទៅបើកអំណោយនឹងទៀតឲ្យវិធីអាចយកបានដូច្នេះគេអ្នកប្រាជ្ញពីដើមគេគិតល្អិតល្អន់រៀបចំមកឲ្យសិតតែមានក្រុមជំនុំបើសិនជាវាខុសឆ្គងគេលុបចោលបាត់អស់ហើយគេខំដើម្បីឲ្យវាមានបត្រៃបីដកប្រែជាប់មុនគេលើពិភពលោកក៏អ្នកប្រាជ្ញខ្មែរយើងដែរហើយមិនត្រឹមតែប៉ុណ្ណោះទៀតសោតការរៀបចំដូចជាពាក្យហៅអញ្ជើញទេពតាសុមនៈសាមណេរក៏បានសូត្រមុនគេនៅក្នុងប្រទេសសរីលង្កាគេរៀបចំក្នុងចម្រើនព្រះបរិត្តចេញមកសកេកាមេសរិជាងសមន្តាសុទ្ធទៅពីអញ្ជើញទេវតាទាំងអស់អូយតាំងតែពីយេសន្តាក៏នៅតែអញ្ជើញទេវតាដូច្នេះហើយនៅក្នុងសត្រាសពសោតក៏បញ្ជាក់ហើយយើងធ្វើបុណ្យអីក៏ដោយត្រូវតែអញ្ជើញទេវតាទេវតាដឹងថាម៉ែឪយើងដែលស្លាប់ទៅនៅឯណាទេវតាអ្នកថែរក្សាពពុទ្ធរហូតដល់បានត្រាស់គ្រាន់តែព្រះអង្គមកចាប់បដិសន្ធិទេវតាតាមថែអាសារហូតថ្ងៃប្រសូតហើយទេវតានឹងពមាតាព្រះអង្គក៏ទៅកើតជាទេវតានៅលើព្រះអង្គទៅសម្ដែងធម៌ប្រោសដល់ទេវតាទៀតធម៌ដែលយើងចេះសូត្រមកកណោព្រះអង្គឆ្លើយជាមួយទេវតាដូចជាធម៌ពហូទេវីដូចជាធម៌បរាភវៈសូត្រសិតតែព្រះអង្គឆ្លើយជាមួយនឹងទេវតាបានសត្រាសិបសោតថាយើងមានពិធីអីកុំភ្លេចទេវតាព្រះអង្គសម្ដែងទុកហើយថាយស្មឹងបទេសេបណ្ឌិតទៅនៅទីកន្លែងណាក៏ដោយត្រូវរាប់អានទេវតានៅទីកន្លែងនោះទេវតានោះនឹងថែរក្សាការពារអ្នកទាំងអស់គ្នាដោយម្ដាយឪពុកថែរក្សាកូនដូច្នោះដូច្នេះព្រះអង្គបានថាហើយការបូជានោះមិនរមែងមានផលឡានិសង្ឃជាពិតប្រកបមិនមែនឥតផលនោះទេបុរាណបានរៀបចំក្បួនមកទុករួចស្រេចដូច្នេះបានជាយើងនាំគ្នាធ្វើតាមក៏មិនមានទាស់មិនមានខុសមិនមានឆ្គាំឆ្គងអីដែរក្នុងពលី5យ៉ាងព្រះអង្គធម្មចាស់បុណ្យត្រូវចំណាយពលី5យ៉ាងបរិច្ចាគ5យ៉ាងទី1សុំច្បាប់រាជរដ្ឋាភិបាលប្រទេសអាណាអាញាធរដែនដីអានឹងគេហៅរាជាពលីសុំច្បាប់ចំណាយខ្លះទី2អធិតិពលីភ្ញៀវមកហើយត្រូវតែបរិច្ចាគទទួលភ្ញៀវទី3បុព្វបេតពលីញាតិដែលស្លាប់ទៅហើយត្រូវតែចំណាយលះបង់ធ្វើបុណ្យឧទ្ទិសឲ្យទី4ញាតិពលីបងប្អូនយើងជុំជាតិអ្នកស្រុកអ្នកភូមិក៏ត្រូវតែយើងបរិច្ចាគខ្លះឯទី5ទេវតាពលីត្រូវបរិច្ចាគដើម្បីទេវតាដែរពលី5ក៏ព្រះអង្គសម្ដែងដូច្នេះហើយបានអាត្មានឹកឃើញការដឹកនាំថែរក្សាពាក្យបុរាណដោយលោកអាចារ្យមានប្រសាសន៍បាញ់មិញពីដើមមកសម្ដែងធម៌គេរៀបក្បួនក្រែ2មានបុច្ឆាវិសាចនីមានអនុថែមហាថែការតាំងងារក្រែ3មានទាំងអនន្តមានទាំងកសបៈឧបល័យយកតាមលំនាំបឋមសង្គេយនាគេរៀបចំឲ្យធ្វើអញ្ចឹងមានសារាចរមានក្រសួងធម្មការអស់ហើយហើយត្រាប់តែឥឡូវនេះចេះតែចោតប្រកាន់តែហេនេះធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសអេឯងនេះ អឺមិនតាន់បានប្រហែលព្រះទេមិនក៏ហ៊ានទៅតាំងឈ្មោះព្រះអរហន្តទៅហ៊ានទៅដាក់យកព្រះអរហន្តមកដាក់ឈ្មោះខ្លួនថាបុរាណគេរៀបចំមកមិនមែនគេតាំងខ្លួនជាព្រះអរហន្តទេគេរំលឹកកាលនោះហើយសំណួរអស់នឹងព្រះអរហន្តនឹងលោករៀបចំសួរអញ្ចឹងបានជាគេតាំងងារគេតំណាងថាសំដែងតំណាងជំនួសទេហើយចឹងឯងគេរៀបចំមករួចអស់ហើយចឹងញោមញាតអនុវត្តទៅតាមសម្ដេចព្រះសង្ឃរាជជួនណាតនឹងមិនខុសទេល្អណាស់ណាញោមណាទោះជាយើងចេះដឹងប៉ុណ្ណាដោយកុំអាលបោះបង់លោកចោលអីធ្វើតាមលោកទៅបើជឿលោកជាអ្នកប្រាជ្ញកុំអាតាំងខ្លួនជាអ្នកប្រាជ្ញចេះជាងសម្ដេចជួនណាតអីណាញោមណានេះនៃទី1ដែលអាត្មារីករាយជ្រះថ្លាឃើញអាចារ្យដឹកនាំសោតអីបាញ់មាញ់អីហ្នឹងណាវន្តាព្រះវន្តាគ្រូជាការប្រពៃហើយមួយទៀតនឹកឃើញចាប់អារម្មណ៍ពីលោកគ្រូបន្តិចសិនដោយសារលោកអាចារ្យរៀបរាប់ពីគុណបំណាច់គ្រូបុណ្យនេះទោះបីមិនមែនជាបុណ្យធ្វើដើម្បីគ្រូប៉ុន្តែក្នុងនាមការដឹងគុណវាត្រូវតែទៅទាំងព្រមដែរកុំឲ្យពាក្យគេថាសពថ្ងៃគេថាអញ្ចេះលោកកាយប្រែរាជប្រែសករាជកូនសោតមិនខ្លាចអ្នកមេបាសិស្សសោតមិនខ្លាចគ្រូអាចារ្យរីឯភរិយាមិនខ្លាចប្តីដែលវាពិបាកអញ្ចឹងពីដើមខ្មែរយើងមានប្រពៃណីមានវប្បធម៌ស្អាតស្អំត្រជាក់ត្រជុំល្អណាស់ប៉ុន្តែខ្មែរយើងមានចំណុចខ្សោយមួយឆាប់ទទួលយករបស់គេកវត្តរបស់ឯងចោលតាមពិតដល់ឲ្យយើងទៅប្រទេសគេបានដឹងគេទៅសើខ្មែរនេះថាល្អវិញអាប្រពៃណីរបស់គេគេកវត្តចោលអស់ហើយឯងនេះរើសយកមកដាក់ខ្លួនទៅលេបទឹកមាត់គេខ្លួនយើងខ្មែរមិនមែនមនុស្សអត់ព្រលឹងឯណាហើយមិនទៅដើរយកព្រលឹងគេមកដាក់ខ្លួនមើលតែអាដេញទិញមងរំឆាយ៉ាំអាទិញមងរំឆាយ៉ាំវាអត់មានព្រលឹងវាឲ្យមនុស្សចូលបានវាចេះរំខ្មែរយើងមានព្រលឹងហើយវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិថ្កើងថ្កានចង់ឲ្យខ្មែរនៅរស់តលខ្មែរនឹងថែអាសាការពារព្រលឹងជាតិរបស់ខ្លួនសាសនាព្រំសាសនាពុទ្ធទើបនឹងផ្សាយចូលមកតាមក្រោយដែលខ្មែរមានស្រាប់ហើយខ្មែរយើងមានមុនសាសនាព្រាហ្មណ៍មានមុនសាសនាពុទ្ធមានជំនឿសាសនាដើមដែលហៅថាសាសនាអូស្រូអាស៊ីឬអូស្រូអាស៊ីតិចឬហៅថាសាសនាជីវចលគោរពរាប់អានព្រលឹងដូនតាគោរពបូជាអ្នកមានគុណតាំងពីបុរាណមកហើយបានសាសនាព្រំសាសនាព្រាហ្មណ៍ផ្សាយចូលមកបានក្រោយមកទៀតសាសនាពុទ្ធបានក្រោយមកទៀតសាសនាដតីផ្សាយចូលមកអ្នកទាំងនោះមិនមែនចូលមកបំផ្លាញយើងទេគឺចូលមកយើងយកមកដើម្បីបំពេញសេចក្តីខ្វះខាតអញ្ចឹងយើងសូមតាំងចិត្តថាកុំកាត់ក្បាលតម្រឹមមួកអីសុខចិត្តកាត់មួកតម្រឹមក្បាលវិញកុំកាត់ជើងតម្រឹមស្បែកជើងអីកាត់ស្បែកជើងតម្រូវជើងវិញល្អជាងអញ្ចឹងខ្លួនយើងជាក្បាលខ្លួនយើងជាជើងយករបស់ពីគេមកយកមកបំពេញតម្រូវការរបស់យើងបានហើយដូច្នេះមានន័យថាកុំបំបត្តិវប្បធម៌គេតំណែលដូនតាចោលអីដូចជាប្រគុណម្ចាស់លើកឡើង អំបញ្ញមិញអាត្មានឹកថាសម័យឥឡូវគ្រូក៏ល្អូគេថានិយាយកូនគេមិនបានទេដាក់លំហាត់ឲ្យធ្វើគេមិនធ្វើបដៅគេមិនស្ដាប់ហើយដល់ទៅពេលកូនគេរៀនមិនប្រកែដើរទៅប្រព្រឹត្តអំពើខុសគេថាមកពីអាគ្រូនឹងបរៀនមិនកើតប៉ុន្តែបើគ្រូរត់បតឹងប៉ះបន្តិចប្តឹងគ្រូបាសជើងគ្រូបដៅថាឯងបន្តិចគ្រូឯងមិនខ្លាំងទេបើគ្រូឯងប្រកែចុងមានជើងឪខ្ញុំហើយហើយលោកគ្រូណាដែលពិបាកជាងគេលោកគ្រូហាក់សុជាតិលោកគ្រូហាក់សុជាតិនោះពិបាកជាងគេមិនដឹងថាបរៀនណាម៉េចដូច្នេះបានគេថាសិស្សសោតមិនខ្លាចគ្រូអាចារ្យរីឯកូនមិនខ្លាចមេដាបៃតាគេថាពីដើមមេឃវាខ្ពស់ជាងដីប៉ុន្តែក្មេងសម័យថ្មីវាទាឲ្យដីខ្ពស់ជាងមេឃម៉ែឥឡូវនេះតាមតកូនណាជួនកាលម៉ែចង់ទាញទៅធ្វើបុណ្យចម្រើនបជនបច្ច័យ4អីចេះមួយចេះមួយកូនគេទាដាក់100កេះអកកេះអាខ្នាតធំ2000ដុល្លារឬក៏1000ជាងក្នុងនឹងប្រសងប្រមាណអង្គដាក់តែមួយអង្គ20000នេះបានណាដាក់ភេសជ្ជៈអាអាអាខ្លាំងហ្នឹង100កេះហើយអកកេះដាក់អា1000ជាងមកហើយទៅខ្សឹបលោកលោកសូត្រធម៌សង្ខេបបានហើយលោកទេសសង្ខេបបានហើយប្រញាប់អកកេះគេអាត្មាសង្ខេបតាមនងដែរទៅលោកសូត្រធម៌កេះគ្នាតាមនងដែរទៅដល់លវៈប្រកេនហៅមកអត់ចូលទេមិនចូលទេអាឡ័យភ្ញៀវឲ្យវ៉ែលិចវ៉ែកើតហៅមិនចូលទេអាចារ្យហៅចុះឡើងចុះឡើងមកស្ដីឲ្យអាចារ្យទៀតអីអាចារ្យនេះឯងហៅជាមុខជាមាត់ យកមកជំនួសជាមុខជាមាត់គិតទៅហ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 ៅខ្ញុំមកភ្ញៀវអ្នកមុខអ្នកការខ្ញុំមកកណោយកមកជំនួសហើយអើចៅនេះណែអាចារ្យនេះចិត្តតកេះលោកតោះដេគុណមើលទៅគេមកទេថ្ងៃចិត្តត្រង់ហៅមួយបាត់មួយទៅយ៉ាងកេញអនិច្ចានិចោមួយម៉ាត់មកកឆាន់ណាអាងទៅវត្តវិញដែរហើយដល់តែគេមិនមកហើយអាចារ្យគាត់លេង ទានសិលខ្ញុំធ្វើហើយព្រះគុណឲ្យខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនមែនបៃតាមេដាណាឯងទេមេដាបៃតាខ្ញុំណាអញ្ចឹងបើយើងមកសូត្រជាមួយអាចារ្យដែរទៅមេដាបៃតាខ្ញុំទាំងអស់គ្នាហើយដល់មិនតែប៉ុណ្ណឹងអាចារ្យនោះមកខ្សឹបអាត្មាថាឌិគុណណាឯងសូត្រធម៌តាំងពីល្ងាចភ្ញាក់ពីព្រឹកម៉ោង4ទៀតទឹកក្រូចម្ដបគេមិនអោយប៉ុន្តែនិយាយពីសបកកេះគេកលាស់អាទេសនៅក្រោយផ្ទះកាច់ឲ្យភីភីហើយឯងគេមិនអោយសោះហើយគុណមានចែកកណាខ្លះផងអាត្មាក៏អត់ដែរហ្នឹងមានអីបើអត់ដល់គ្នាហ្នឹងបើឡើងមកអង្គុយមកព្រឹកឲ្យគេគ្មានតន់ចូលប្រគិនភេទជ្ជៈអីផងបានអីឆាន់អាឡ័យអត់ល្ងុយពីយប់ទៅលក់ស្តេស្តេអត់ចង់បើកភ្នែកអឺវាមានអញ្ចឹងដែរអញ្ចឹងហើយបានថាកូនសពថ្ងៃវាចូលចិត្តតែទាញម៉ែពីដើមម៉ែឪទាញកូនអប់រំកូនឲ្យបានល្អប៉ុន្តែកូនឥឡូវនេះបដៅម៉ែតែហ្មងបដៅឪតែហ្មងម៉ែឯងឲ្យលុយម៉ែឯងឈប់ទៅធ្វើប៉ុនណាឲ្យលុយដើរចាយដើរទិញអីហូបឲ្យសបាយឲ្យតែបានលុយគិតតែប៉ុនប៉ុនប៉ុនអាទូរស័ព្ទហ្នឹងគិតតែទេទៅលោកទេទៅអាចារ្យដកកាន់លេងឲ្យទេទៅទេទៅលោកទេទៅអាចារ្យអស់លុយទៀតឡើយវាទៅអញ្ចឹងអត់ហើយដាក់បាតលោកសិតទៅលួចលាក់ក៏មានដែរប្តីប្រពន្ធក៏មានដែរឡើងទៅលើមើលលើផ្ទះបើឃើញប្តីនៅក្រមសញ្ញោកូនសិស្សលួចគប់លុយតាមប្អួយជួនកាលទៅចូលបនគេលួចប្រាប់ទៅផ្សារមួយផ្លែតកិច្ចទៅចូលបនគេអបើយ៉ាងហ្នឹងវីវហើយកូនឲ្យម្ដាយណាញោមណាបើម្ដាយមានធម៌សទ្ធាសីលៈចក្ៈបញ្ញាហើយកូនមិនមានដូចម្ដាយឪពុកទេជាតិក្រោយបែកគ្នាហើយកូននឹងទៅរកអាកូនម៉ែណាមិនចេះធ្វើបន់នោះហើយបានម៉ែអ្នកចិត្តធម៌បានម៉ែអ្នកចិត្តបន់នេះបជាម៉ែឲ្យទៅឲ្យលុយដឹងទៅទៅបន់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 ឲ្យយកទៅចាយមិនចាយអារម្មណ៍ម៉ែវាខុសពីអារម្មណ៍កូនអារម្មណ៍កូនបានលុយដើរហេនៅតាមផ្សារនឹងឯងដើរចាយអង្គុយមួយផ្លែតទៅ4 5ម៉ឺន10ម៉ឺនប៉ុន្តែម៉ែអារម្មណ៍ម៉ែពីដើមមិនអញ្ចឹងឯងបានតែ10000ទៅផ្សារទិញនេះទិញនេះទិញមកស្លមួយឆ្នាំងហូប10នាក់ប៉ុន្តែកូនឥឡូវនេះ4 10ម៉ឺនហូបតែម្នាក់ឯងទេដូច្នេះខុសគ្នាម៉ែគាត់មិនយកពេលវេលាទៅដើរអង្គុយអញែកអញ្ញាចហូបមួយម៉ាត់ពីរម៉ាត់ឲ្យអស់10 20ម៉ឺនចង់ទេគាត់យកតែ10000ទៅទិញហូបមួយផ្ទះហោះហូបកូនមួយវងហោះហើយគាត់ចូលចិត្តដើរធ្វើបុណ្យធ្វើទានជួយអ្នកស្រុកគាត់រិះធម្មសំទុកបានជាគាត់ចិញ្ចឹមកូនបានប៉ុណ្ណា